ថ្ងៃនេះម៉ាមីលួចមក surprise អូនមុខនិកនិចមកយកអូននៅសាលារាល់ដងលោកយាយអ្នកមកទទួលទេ តែថ្ងៃនេះគឺរវល់គ្រប់គ្នាអស់ហើយម៉ាម៉ាក់ឆ្លៀតមកយកនិយាយពីថាអើតមកឃើញម៉ាក់ភ្លាមរំភើបមិញប្រុងរត់មកអត់ពាក់ស្បែកជើងអត់យកកាបូបតាកុំតែអ្នកគ្រូខាត់តាន់ទេ មើលទឹកមុខអូនណាសប្បាយចិត្តអត់ពេលម៉ាក់ម៉ាក់មកយកកូនហ៎សប្បាយចិត្តគេធ្វើមុខមិនហ៎អឺកូនចង់ញ៉ាំអីចង់ញ៉ាំអីគេញ៉ាំអីគេអូយនំប៉័ងដាក់សាច់មែនអូយគេធ្វើដៃវះដាក់នំប៉័ងដាក់សាច់អូថ្ងៃនេះមកថាអត់បានមកយកកូនទេមកថារវល់តែដាំដំណាំអឺ ម៉ាក់ម៉ាក់មកយកកូន